មហូបមួយមុខរបស់ថៃជាប់ជាមហូបអាក្រក់បំផុតលើពិភពលោក ក្រុមជនស៊ីវិលកាត់ម៉ូតូពលរដ្ឋនៅស្ពានកោះនរាមិនមែនជាមន្ត្រីនគរបាលជាតិនោះទេ មេតុងទីនផ្សារស្ពឺបោកលុយ 50 លានដុល្លាររត់ពីកំពង់ចាមមកជាប់ជុំនៅភ្នំពេញ បន្ទាប់ពីលោកអ្នកបានទទួលជ្រាបនៅមានទីការសំខាន់សំខាន់នៃការសង្ខេបព្រឹត្តិការណ៍ប្រចាំថ្ងៃពីកោះសន្តិភាពឥឡូវនេះខ្ញុំសូមចាប់ដើមការជម្រាបជូនព័ត៌មានទូទៅដើមជាដំបូងនេះគឺពាក់ព័ន្ធទៅនឹងមេកុងទីនវ័យក្មេងពីអ្នកប្តីប្រពន្ធដែលល្បីថាបោកលុយកូនតុងទីននៅផ្សារស្ពឺអស់ជាង 50 លានដុល្លារនោះត្រូវបានចាប់ខ្លួនបានហើយនៅពេលដែលសំងំពួនលាក់ខ្លួននៅភ្នំពេញនៅទីបំផុតមេតុងទីនពីអ្នកប្តីប្រពន្ធដែលរត់គេចខ្លួនក្រោយជាប់ពាក់ព័ន្ធករណីឆក់បោកលុយកូនតុងទីនរហូតខ្ទង់លានដុល្លារនៅផ្សារស្ពឺស្រុកចំការលើខេត្តកំពង់ចាមត្រូវបានសមត្ថកិច្ចចាប់ខ្លួនបានហើយស្ថិតនៅក្នុងចំណុចខុនដូមួយកន្លែងនៅបឹងទំពុតលោកវរៈស្នេហ៍តូសែមខៀងប្រធានមន្ត្រីស្រាវជ្រាវនិងបង្ក្រាបបទល្មើសនៃកងរាជអាវ
ីវករនៅផ្សារស្ពឺរាប់រយនាក់បាននាំគ្នាមកដាក់ពាក្យបណ្ដឹងនៅអធិការដ្ឋាននគរបាលស្រុកចំការលើជាហូហែលើមេកុងទីន២នាក់ប្តីប្រពន្ធនេះឈានមកដល់រុស្ស៊ីថ្ងៃដដែលកំឡុងចម្រោះបានសហការគ្នាឈានទៅឃាត់ខ្លួនជនសង្ស័យចំនួន២នាក់1ឈ្មោះសានសុវណ្ណាលីជាប្រពន្ធអាយុ30ឆ្នាំនិង2ឈ្មោះណេងសុនថេងជាប្តីអាយុ33ឆ្នាំពាក់ព័ន្ធទៅនឹងករណីរំលោភលើកទំនុកចិត្តនឹងឆក់បោកតុងទីនតាមអនឡាញប៉ុន្តែពេលត្រូវចាប់ខ្លួនទាំងពីរអ្នកប្តីប្រពន្ធនេះមិនឃើញមានលុយជាប់នឹងខ្លួននោះទេយ៉ាងណាក៏ដោយក្រោយទទួលដំណឹងនៃការចាប់ខ្លួនបានមេគុងទីនទាំងពីរអ្នកប្តីប្រពន្ធនេះកូនតុងទីនទាំងអស់រំពឹងថាពួកគាត់នឹងទទួលបានយុត្តិធម៌តាមប្រភពក្រៅផ្លូវការបានឲ្យដឹងថាពីរអ្នកប្តីប្រពន្ធនេះបានធ្វើលិខិតឆ្លងដែនរួចរាល់នឹងត្រៀមកិច្ចខ្លួនចេញទៅក្រៅប្រទេសតែបាបកម្មព្រះមិនជួយកិច្ចខ្លួនមិនទាន់ក៏ត្រូវបានកម្លាំងអាវុធហត្ថចាប់ខ្លួនបានទាន់ពេលវេលាបញ្ជូនមកសាលាដំបូងខេត្តកំពង់ចាមដើម្បីចាត់ការតាមនីតិវិធីច្បាប់ក្រុមជនស៊ីវិលទំនើងនិងសម្ដីឆ្លើយដែលរងការរិះគន់ពីមហាជនពាក់ព័ន្ធទៅនឹងការខាត់ម៉ូតូរបស់ពលរដ្ឋនៅស្ពានកោះនរាត្រូវបានស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចេញមកបំភ្លឺបែបនេះនៅថ្ងៃទី4ខែមេសានេះក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបំភ្លឺតាមផេក Facebook ថាបន្ទាប់ពីបានឃើញការផ្សព្វផ្សាយពាក់ព័ន្ធទៅនឹងករណីកម្លាំងស្លៀកពាក់ស៊ីវិលធ្វើការខាត់ម៉ូតូប្រជាពលរដ្ឋនៅចំណុចរង្វង់មូលចោះពីស្ពានកោះនរាចូលមកកោះពេជ្រនោះឧត្តមស្នេហ៍អាយជួននរិនស្នងការនគរបាលរាជធានីភ្នំពេញបានបញ្ជាឲ្យលោកអធិការនគរបាលខណ្ឌចំការមនធ្វើការស្រាវជ្រាវករណីនេះបន្ទាប់ពីស្រាវជ្រាវរួចអធិការដ្ឋាននគរបាលខណ្ឌចំការមនបានរាយការណ៍ថាកម្លាំងស្លៀកពាក់ស៊ីវិលគ្មានការសម្គាល់ខ្លួនពាក់ស្បែកជើងផ្ទាត់និងអេរយាប័តមិនសមរម្យគឺជាកម្លាំងសន្តិសុខរបស់រដ្ឋបាលខណ្ឌចំការមនដែលធ្វើសកម្មភាពចាប់កាក់ម៉ូតូបំពាក់ស៊ីម៉ាំងកាយឆ្នៃបំពង់សំលេងមិនមែនជាកងកម្លាំងនគរបាលជាតិនោះទេជុំវិញករណីនេះឧត្តមស្នេហ៍ឯកជួននរិនណែនាំឲ្យមានការចោះអនុវត្តការងារនេះក្នុងនាមគណៈបញ្ជាការឯកភាពខណ្ឌដោយមិនអនុញ្ញាតឲ្យប្រើប្រាស់កម្លាំងសន្តិសុខពាក់ស៊ីវិលចាប់ម៉ូតូប្រជាពលរដ្ឋនោះទេសូមជម្រាបថាកាលពីថ្ងៃទី1ខែមេសារឿងជនស៊ីវិលខាត់ម៉ូតូពលរដ្ឋនៅស្ពានកោះនរានេះត្រូវបានទម្លាយពីផេក Facebook របស់លោកខៀវកញ្ញរិទ្ធអតីតរដ្ឋមន្ត្រីក្រសួងព័ត៌មានក្រោយពីប្រជាពលរដ្ឋពីម៉ូតូត្រូវបានកម្លាំងជនស៊ីវិលមួយក្រុមនេះជិះម៉ូតូមកកាក់ខ្វាត់ដោយម្នាក់ក្នុងចំណោមនោះបានស្រែកកំហកនៅពេលដែលពលរដ្ឋម្នាក់ទាញទូរស័ព្ទថតថាហែងថតអីហែងថតអីអញប៉ូលីសធ្វើការក្រោយការបង្ហោះរបស់លោកខៀវកញ្ញរិទ្ធមហាជនជាច្រើនបានចូលទៅខមមិនរិះគន់យ៉ាងចាស់ដៃប្រជាជនថៃសម្ដែងការខកចិត្តនិងអន់ចិត្តបន្ទាប់ពីមុខម្ហូបកែងតៃផ្លាជាប់ចំណាត់ថ្នាក់កំពូលលេខ1នៅក្នុងបញ្ជីជាម្ហូបអាក្រក់បំផុតលើពិភពលោកកែងតៃផ្លាគឺជាសម្លមួយប្រភេទមកពីភាគខាងត្បូងប្រទេសថៃបានបោះឆ្នោតជាប់ជាម្ហូបអាក្រក់បំផុតលើពិភពលោក
Nơi lớn kê hạ tầm bố Thích Stedler, xa bộ miền Thái đi nê sân bàn chọc sai thà. Bộ chia chôn Thái bàn xâm đánh ca khó chất trong bùa trầm nát thân nạn ní, đòi bàn trên bộ tịch cám nâng bóng phó chia cho là ná, lưu bàn đài sân cúng đòi bằng cách chia hashtag xeo xúc tay phá, nâng bàn trên xa ông Piêu Vân Yêu chia phía xa ông lế, ai nhạc bó chân áo trong vinh bị phục lúc, một xa là bóng lụa xâm lo nê sân, muốn nâng kết tật đo trầm nát thân nạn ác rõ rõ bỏ vỉa. Kết tâm ngày chỉ đọc ra mũi, khai mị ná, mặc đọc bên ní, cả viết đầm lái bí nhạc bà bà, đại miên sật chiến xam xe mơ nhé. Nơi lớn kế hạ thông bó Thích Stedler, bàn bí bó ra ní ông bí kèng tay phà thá, xâm lo mà chú cương trái, đại miên rụt chiệt hớ, đất nâng lân chúa. Miên đàm cầm nát nơi phía kháng thông bóng bà tế thái, bàn cho nơi chùm nát thân nạc công phú, nông bàn chí, à hát tên bà rối, đại chọc chùm nát thân nạc ạc rõ bóng phót nơi lớn bí phục lụt. Xôm chùm điệp thà Thích Stedler, đại miên tì xin nạc ca cảnh đá nơi nông bà tế kro à dí, trời bàn kì chắc tục thá, chia kì hạ tầm phô viên đùm lây mà hốp à há, nâng chìa mẹ của tế tế xe chó đó là bây rồi bóp bí phục lụt. Cú rừng được đại thá, ca bì khai thân nụ chân nằm bí phô mà phải bấy, kì hạ tầm phô đó đại ní, bàn chênh sái bàn chi mà hốp tên mà rối, đại là ô bóng phót lơ bí phục lụt. Hai bê nút mà hốp thay đó từ pram mốc ai nó, bàn chuộp chân nát thân nạc cầm phú cầm phú l đại thuốc ôi bà chia chôn thái phó út nâng nhồi nhấm bật mốt mình chật. Vấn tài, bình chí mấy cao ní, nơi bệ đài mà hộp thái, chọp chia mà hộp ạc rõ bầm phót lơ bị phục lúc. Sạp tài, bà chia chôn thái, xâm đài cả khăn thông bá, nâng mênh tổ túa sqoá ca bất tờ vình. Nhưng mát xung bình chóp ca sẵn khai bật tạc ca bà chăm thay ngay trâm tài bà ní, hãy lúc nghe ạ chô tự an phó rộng miên tàng ôn ní bức đá có đôi chì lùm ất, nơi nông kẻ hạ tùm phố có sẵn tiếp hiếp để lý, rứ có rộng trăm an cả sát có sẵn tiếp hiếp để bóp phung sái nền ngày xa ai. Nhưng bạn đã ra là chúng ta nghĩ xung ổn phút nền cơ hội.